ញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅទីបំផុតរកឃើញម្ចាស់ពៀន Cambodian Idol Junior រដូវកាលទី1ហើយគឺបានទៅលើភឿនសុភមកម្មវិធីប្រឡងចម្រៀងកុមារល្បីទូទាំងពិភពលោក Cambodian Junior រដូវកាលទី1បានធ្វើការប្រកួតប្រជែងអស់រយៈពេលជាច្រើនខែមកដល់រាត្រីថ្ងៃទី29ខែធ្នូឆ្នាំ2019នេះគឺជារាត្រីវគ្គផ្ដាច់ព្រ័ត្រនៃកម្មវិធីដែលបេក្ខជននៅសាលនោះគឺមានចំនួន4រូបសុសឹងតែជាបេក្ខភាពឆ្នើមដែលមានដូចជារ៉រ៉ានីភឿនសុភមអាចវិសាលនិងឈួនស្រីនងដែលរាត្រីនេះផងដែរកម្មវិធីតម្រូវឲ្យបេក្ខជនទាំង4រូបបកស្រាយបទចម្រៀងដែលនៅក្នុងសាច់រឿងទុំទាវពួកគេទាំង4រូបសុសឹងតែច្រៀងពីរោះដូចគ្នាចំណែកឯវគ្គទី2នោះគឺតម្រូវឲ្យបេក្ខជនទាំងអស់ធ្វើការបកស្រាយបទចម្រៀងបែបសម័យនេះដែលពួកគេកាន់តែធ្វើបានល្អរហូតទទួលបានការសរសើរជាខ្លាំងពីសំណាក់គណៈកម្មការទាំង3រូបដែលមានដូចជាលោកឈុនសវណ្ណរាជលោកព្រាបសវណ្ណនិងអ្នកនាងសុកស្រីនាងហើយនៅទីបំផុតអ្នកដែលទទួលបានសារគាំទ្រច្រើនជាងគេនោះបានទៅលើភឿនសុភមដែលជាបេក្ខជនមានសំឡេងផ្អែមស្រទន់បកស្រាយបទចម្រៀងបានគ្រប់ទម្រង់ហើយម្ចាស់ជ័យលាភីលេខ1នៅក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី1នេះទទួលបានថវិកាចំនួន100លានរៀលថវិកាចំនួន2លាន40ម៉ឺនរៀលជាមួយនឹងទូរស័ព្ទស៊េរីថ្មី Vivo 1គ្រឿង2ក្រុមហ៊ុនទូរស័ព្ទ Vivo និងថវិកាចំនួន5លានរៀលពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងមានថវិកាឧបត្ថម្ភមួយចំនួនទៀតចំណែកឯបេក្ខជនដែលមិនទទួលបានជ័យលាភីទាំង3រូបក៏ទទួលបានថវិកាដូចគ្នាដោយក្រុមហ៊ុនហងមាសបានឧបត្ថម្ភដល់ប្អូនប្អូនក្នុងម្នាក់4លានរៀលក្រុមហ៊ុនទូរស័ព្ទដៃ Vivo ថវិកាចំនួន1លាន20ម៉ឺនរៀលទូរស័ព្ទទំនើប Vivo 1គ្រឿងថវិកាម្នាក់ៗចំនួន5លានរៀលដែលឧបត្ថម្ភដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតដូចគ្នាបូករួមជាមួយនឹងថវិកាមួយចំនួនទៀតពីសំណាក់អាយដំលោកជំទាវចំណែកឯម្ចាស់ពៀនចាប់ពីពេលនេះតទៅនឹងមានឈ្មោះជាតារាចម្រៀងកងត្រានៅក្នុងផលិតកម្មរស្មីហងមាសចានៅទីបំផុតម្ចាស់ពៀន Cambodian Idol Junior រដូវកាលទី1គឺបានទៅលើប្អូនប្រុសភឿនសុភមដែលប្អូនគឺជាកុមារាមួយរូបពិតជាមានសមត្ថភាពតាំងពីវគ្គដំបូងមកគឺប្អូនមានសម្លេងផ្អែមស្រទន់បកស្រាយបទចម្រៀងអ្វីក៏ពីរោះដែរចាប់ពីពេលនេះតទៅប្អូននឹងក្លាយទៅជាតារាចម្រៀងកងត្រានៅក្នុងផលិតកម្មរស្មីហងមាសហើយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា